នាយដំស្នីកតិបណ្ឌិតហ៊ីប៊ុនហៀងអំពីនីឲ្យអាញាធរមានសមត្ថកិច្ចចាត់វិធានការតាមផ្លូវច្បាប់ឲ្យបានម៉ឺងម៉ាត់ចំពោះទណ្ឌិតសំរងស៊ីដែលនៅតែបន្តប្រព្រឹត្តអំពើអសីលធម៌និងបំពានច្បាប់ជាធរមាន ពីលូវីរ៉ាជាផលិតផលស្តង់ដារមកពីអាមេរិកមួយរយភាគរយឯកទេសក្រពះពោះវៀនរ៉មរៃនិងក្រហាយបាតដៃបាតជើងខមកអេឡេនីប្រម៉ូសិនពិសេសបញ្ចុះតម្លៃរហូតដល់40%រហូតដល់បច្ចុប្បន្ននាយឧត្តមសេនីយ៍កតិបណ្ឌិតហ៊ីប៊ុនហៀងនិងលោកជំទាវប៉ែនចាន់នីជាពុទ្ធសាសនូបត្ថម្ភដ៏ឆ្នើមនិងយកចិត្តទុកដាក់បំផុតក្នុងការលើកកម្ពស់វិស័យពុទ្ធសាសនានិងបានស្ថាបនាកសាងវត្តតំយ៉ាងល្អត្រចះត្រចង់ទៅជារមណីយដ
tuli mua promotion pisa bằng chốt đầm lấy rồi hốt đó sai sập phía rồi xôn tâm mẹ tâm đường xôn cài sập rồi mũi nâng xôn cài sập rồi pi cài sập rồi mũi cài sập rồi mũi và mũi rồi hốc sập rồi pi xôn cài sập pi cài sập rồi mũi cài sập rồi mũi hốc sập rồi pi.